វាសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រាប់ពីរបៀបបង្កើត Gmail នៅក្នុងទូរស័ព្ទ iPhone ដោយសារតែទូរស័ព្ទ iPhone នៅពេលដែលយើងទិញថ្មីមកគឺអត់មាន Gmail ទេអញ្ចឹងយើងត្រូវតែបង្កើតថ្មីសម្រាប់ប្រើប្រាស់ទៅខ្លួនឯងវាបង្កើតទីមួយយើងត្រូវចូលអាកម្មវិធី Gmail ចូលកម្មវិធី Gmail ហ្នឹងហើយយើងចូលអក្សរពាក្យ Google ហើយយើងចាំបន្តិចដោយសារតែអ៊ីនធឺណិតអត់សូវដើរអញ្ចឹងដោយសារកន្លែងនេះបើសិនជាបងប្អូនមាន account Gmail បងប្អូនស្រាប់យើងក៏ដាក់ Gmail 3 Gmail នឹងចូលហើយបើតែលេខកូដគឺចូលបានប៉ុន្តែ account នេះគឺអត់មាន Gmail ទេយើងត្រូវបង្កើតថ្មីយើងចុចកន្លែងនេះ contact account ហើយកន្លែងនេះឈ្មោះបងប្អូនចង់ដាក់ឈ្មោះមិនក៏បានដែរយើងដាក់ឈ្មោះខ្ញុំ mainly ហើយយើងចុច next នៅពេលដល់កន្លែងនេះយើងមើលថ្ងៃទីថ្ងៃខែឆ្នាំកំណើតអញ្ចឹងយើងដាក់ថ្ងៃណាក៏បានដែរតែកន្លែងនេះខ្ញុំចេះដាក់ឆ្នាំ2000គុតហើយកន្លែងនេះភេទប្រុសហើយតមកយើងចាក់អក្សរ next កន្លែងនេះបងប្អូនត្រូវវាយអាពាក្យក្បាល Gmail យើងដាក់ឈ្មោះអីក៏បានយើងដាក់ mainly ហើយពីមុខទៀតយកទាំងដាក់អីយើងចុចមើលចុចអានេះពីរដងទៅវាមានលោតអាអក្សរនេះយើងចុចតែកន្លែងហ្នឹងមកហើយយើងចុចអក្សរ next ហើយកន្លែងនេះយើងត្រូវវាយលេខកូដតែខ្ញុំទៅដាក់លេខកូដអីធ្វើឲ្យចាំខ្លួនឯងដោយសារខ្ញុំដាក់ផងខ្ញុំចាំខ្លួនឯងហើយកន្លែងនេះយើងវាយលេខកូដអាលើវាយឲ្យដូចអាក្រោមអញ្ចឹងយើងចុចអក្សរ next កន្លែងនេះដាក់លេខទូរស័ព្ទហើយលេខទូរស័ព្ទហ្នឹងត្រូវដាក់លេខទូរស័ព្ទនៅក្នុងទូរស័ព្ទហ្នឹងផ្ទាល់ទើបវាលោតលេខកូដឲ្យយើងកន្លែងនេះខ្ញុំcopy អាលេខទូរស័ព្ទអាគេមានស្រាប់ហើយយើងដាក់ហើយយើងចាក់អក្សរ next ហើយរងចាំជាបន្តិចដោយសារអ៊ីនធឺណិតហើយកន្លែងនេះត្រង់នេះយើងត្រូវមើលតិចគេសារលេខកូដមកហើយអញ្ចឹងយើងត្រូវរងចាំតិចទៀតពេលគេសារលេខកូដមកចឹងហើយនៅលើហើយអាក្រោមនេះក៏យើងចុចអាក្រោមនេះមកកុំបាច់ចុចក្រៅទេតែយើងក្រៅនៅយូរវិញឆ្ងាយហើយកន្លែងនេះយើងចង់ដាក់ Gmail ជំនួយពេលដែលយើងផ្លេចលេខកូដផ្លេចអីវាមាន load Gmail ទៅលេខកូដទៅ account Gmail ហ្នឹងតែខ្ញុំអត់ដាក់ទេខ្ញុំចាំលេខកូដហើយខ្ញុំដាក់ start ហើយកន្លែងនេះចាក់អក្សរ next ហើយកន្លែងត្រង់នេះយើងអូសឡើងលើមកហើយយើងចុចទៅដល់អាក្រោមពេលណា i ក៏តមកយើងចាំវាមកទុះហើយកន្លែងនេះគឺយើងបង្កើតបានហើយយើងចាក់អក្សរ content ចៃតាបោឥឡូវយើងបន្តកន្លែងនេះយើងចុចអក្សរទាំងអស់ហើយយើងអូសឡើងលើដល់ចុចបន្តហើយចាំឲ្យទៅវា load មកហើយហើយកន្លែងត្រង់នេះគឺយើងបង្កើតបានជោគជ័យអញ្ចឹងយើងមើលកន្លែងត្រង់នេះតិចវា load មកឥឡូវកំពុងតែដំណើរការហើយយើងចុច save ហើយឥឡូវកម្មវិធី email យើងគឺបានជោគជ័យហើយចុចចឹងតាមឡើងមកឥឡូវគឺយើងមាន email ផ្ទាល់ខ្លួនមួយនេះ account email ហើយយើងចង់ឆែកតា email យើងមានអត់យើងជ្រើសនេះហើយអូមកក្រោមគេក៏អស់យើងមើលអាកន្លែងនេះពូចង់ពូហើយ email ហើយកន្លែងនេះ account យើងមានមួយភាសាតែមិញយើងបង្កើត account email មួយនេះហើយកន្លែងនេះ account email យើងអញ្ចឹង email ហ្នឹងប្រើបានហើយអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងអរគុណអ្នកនរគ្នាសម្រាប់ការតាមដាននិងទស្សនាវីដេអូមួយនេះសូមអរគុណ